នេះគឺជាប្រភេទថ្នាំដែលយើងធ្វើការបាញ់នៅក្នុងដំណាក់កាលស្រូវដង្ហើមធំបាទគឺមានកៃតូបេយើងកំចាត់ពពួកដង្កូវមូស្លឹកបាទហើយមានស៊ីមក្រាយើងការពារនិងព្យាបាលជំងឺផ្សិតប្រភេទជំងឺអុតថ្នោតហើយនិងជំងឺប្រឡាស់ដែលយើងអាចការពារជំងឺរលាកនឹងបានយូរបាទហើយចំពោះរ៉ូប៊ី18គឺយើងបាញ់បំពេញក្របបាទឲ្យក្របស្រូវនឹងដាក់ញាត់ដល់កុលគូល្អហើយនឹងលាជាមួយថ្នាំអាមាជមកមុខទៀតបាទហើយយើងឃើញថាស្រូវយើងក្នុងដំណាក់កាលដង្ហើមធំចាប់ដើមចេញមួយមួយណាបាទយើងឃើញថាហើយយើងការពារជំងឺគឺយើងប្រើស៊ីងក្រាគឺល្អមែនទែនបាទគឺអាចការពារស្រូវយើងពីជំងឺផ្សេងៗបានល្អបាទហើយចំពោះដង្កូវមូស្លឹកក៏វាចូលក្នុងដំណាក់កាលនោះដែរអញ្ចឹងយើងធ្វើការការពារវាឲ្យហើយស្រូវចាប់ដើមបែកមួយមួយហើយអូខេហើយយើងមើលទៅលើប្រភេទជំងឺនៅក្នុងស្រែនេះយើងឃើញថាយើងការពារបានល្អប្រភេទជំងឺអានេះមានប្រភេទជំងឺប្រឡាស់ជំងឺអុតថ្នោតក្នុងស្រែហ្នឹងគឺយើងការពារបានល្អហើយយើងមើលទៅគល់ខាងក្រោមគឺស្រស់បាទអត់មានបាទពុកឬក៏លាកឬអីទេបាទគឺស្អាតមែនទែនអូខេហើយស្រូវពេញស្រែគឺល្អយើងធ្វើការបាញ់នេះគឺដោយប្រើដ្រូនយើងប្រើស៊ីងក្រាម្ដងហើយជាមួយរ៉ូប៊ី18ម្ដងហើយកៃតូបេម្ដងហើយនឹងប្រភេទថ្នាំអាមាញបាទអូខេហើយស្រែនេះក៏យើងទៅបាញ់ហើយដែរតែស្រែនេះស្រូវចាប់ដើមបាយចាហើយយើងប្រើរូបមន្តដូចគ្នាគឺវាទំចេញមកជ្រោងជ្រោងណាហើយគឺយើងប្រើកៃតូបេដើម្បីកម្ចាត់ពពួកដង្កូវស៊ីផ្លែនិងកម្ចាត់ពពួកដង្កូវមូស្លឹកហើយថ្នាំជំងឺស៊ីងក្រាយើងការពារបាទជំងឺអុតថ្នោតហើយនិងជំងឺប្រឡាស់បាទហើយរ៉ូប៊ី18ជួយស្រោចយើងចេញស្រោចនិងដាក់ក្របបានលឿនឃើញទស្សនវិជ្ជាស្រែគឺល្អមែនទែនបាទអូខេហើយស្រែហ្នឹងគឺវគ្គទី1វគ្គទី2ទី3យើងប្រើស៊ីងផ្លាស់បាទយើងវគ្គទី2ទី3យើងប្រើស៊ីងផ្លាស់ហើយក្រោយមកយើងប្រើបាក់តេរីផ្សិតពេលស្រូវយើងចូលវគ្គទី4ស្រូវវានឹងហើមបានពាក់កណ្ដាលដើមបាទហើយនឹងស្រូវបែក 10% ទៅលើពូជ85ណាយើងប្រើស៊ីងក្រាតែម្ដងបាទឃើញស្រូវល្អមែនទែនសូមអរគុណ